បាទជំរាបសួរបងបងបងប្អូនទាំងអស់ថ្ងៃនេះខ្ញុំបានតំណាងក្រមហ៊ុន DBC ក៏សូមលើកនៅទស្សនៈសុខភាពរបស់ក្រមហ៊ុន DBC យកមកដាក់ទឿនក្រានរំលឹកដល់បងបងប្អូនតេតងក្នុងផ្នែកសុខភាពបាទទ្រឹស្ដីក៏ដូចជាទស្សនៈរបស់ក្រមហ៊ុន DBC យើងមានច្រើនឥឡូវលើកទស្សនៈទី1មនុស្សឲ្យដំឡៃទៅលើសុខភាពនៅពេលដែលធ្លាក់ខ្លួនឈឺប៉ណ្ណ ហើយកាន់តែឲ្យតម្លៃខ្លាំងបំផុតនៅពេលដែលដឹងថាខ្លួនឈឺហើយមើលលែងជាបាទមនុស្សយើងជាទូទៅបែបនឹងឯងបាទឲ្យតម្លៃទៅលើសុខភាពពេលណាដែលធ្លាក់ខ្លួនឈឺទេបាទបើស្អាតអត់ដល់ឈឺទេអត់ឲ្យតម្លៃទេណាជាទូទៅយើងសម្គាល់ឃើញអញ្ចឹងហើយអ្នកដែលឲ្យតម្លៃទៅលើសុខភាពនឹងខ្លាំងជាងគេបំផុតនោះគឺ អ្នកដែលឈឺហើយដឹងថាខ្លួននឹងមើលលែងជាហើយនឹងឲ្យតម្លៃឲ្យយំលៃនឹងយ៉ាងម៉េចឲ្យតម្លៃនឹងគឺចង់និយាយថាពេលដែលមនុស្សយើងឈឺយើងតែងតែរោគតំណោះស្រាយយើងតែងតែចំណាយលុយកចំណាយពេលវេលានៅយើងហ៊ានហ៊ានចំណាយលុយកចំណាយពេលវេលាដើម្បីធ្វើយ៉ាងណាឲ្យជានេះអានឹងឲ្យតម្លៃហ្នឹងគេទេ បានឧបករណ៍ឈឺមើហ៊ានទេបើហ៊ានចំណាយពេលវេលាហ៊ានចំណាយលុយកាក់នៅក្នុងការថែទាំហិអត់ទេហោមហាឲ្យតម្លៃនៅពេលដែលដឹងខ្លួនថាឈឺឲ្យមើលែងជានោះហ៊ានឲ្យច្រើនបំផុតណាឧទាហរណ៍ថាឥឡូវអ្នកជំងឺហ្នឹងគាត់កើតជំងឺធ្ងន់ធ្ងន់រហូតទៅដល់ថាប៉ែតប្រាប់ថាមើលែងជាហើយណាជំងឺបែបហ្នឹងហើយចឹងគាត់តែងតែហ៊ានចំណាយឥឡូវយកប្រមាណ 90000ដុល្លារឬក៏100000ដុល្លារធនធានមជាអានឹងគឺឲ្យឲ្យតហ៊ានធនធានមជាគឺឲ្យទាំងអស់ហ្នឹងហីធ្វើមិនទៅធនធានកើតបើជំងឺវាដាបដុនដែរហ្នឹងរងគ្រោះហ្នឹងជំងឺហ្នឹងមើលលែងជាហ្នឹងអ្នកខ្លះមិនហ៊ានមិនក្រាន់តែតែឲ្យប៉ុណ្្នឹងឲ្យលឹះវិញហ្នឹងណាចូលដល់10 20 300000ដុល្លារ500000មួយលានអីក៏ហ៊ានឲ្យដែរឲ្យតែ អត់តែថាមើលជាគេហៀនឲ្យខ្លាំងហ่ะបាទហៀនឲ្យខ្លាំងហ่ะអានេះហើយដែលយើងសង្កលឃើញថាជារឿងមួយដែលដែលមនុស្សយើងគិតគូរពីរឿងតម្លៃសុខភាពក្នុងពេលដល់ដល់ចំណុចហ្នឹងណាតែបើថាអត់តាន់ឈឺហ្នឹងគឺថាមិនអើពើទេមិនខ្វល់ទេពីរឿងសុខភាពនោះអានេះជារឿងខុសឆ្គងអញ្ចឹងហើយបងបងប្អូនប្អូនទាំងអស់គួរតែគិតគូរឡើងវិញ ແລະកើតគូឡើងវិញយើងឲ្យតម្លៃសុខភាពណែនៅពេលដែលយើងមិនឈឺហ្នឹងអានឹងកាន់ឲ្យតម្លៃណែកុំចាំបាច់ដល់ឈឺហើយបើតម្លៃសុខភាពវាមកដល់នោះមិនមែនទេអានឹងខុសហើយណែឲ្យតម្លៃប៉ណ្ណាក៏វាទៅលែងរួចដែរណែនេះជាចំណុចដែលខ្ញុំលើកឡើងដើម្បីឲ្យបងប្អូនៗហ្នឹងគឺថាធ្វើការពិចារណាបាទទៅលើរឿងហ្នឹងហើយយើងសង្កេតឃើញមិនមែនមនុស្សតិចគ្នាទេណាគឺសឹងតែគ្រប់គ្នានឹងឯង អានៅមិនតាន់ឈឺនេះគឺថាមិនអើពើមិនឲ្យតម្លៃមិនមើមិនស្ដាប់មិនចង់រៀនមិនចង់យល់ឃើញទេមិនចង់មិនចង់បកកើនចំណេះដាក់ខ្លួនទេហ្នឹងគេជាទូទៅយើងសង្កេតឃើញអញ្ចឹងបាទទាល់តែឈឺហើយបានអូបើដឹកអញ្ចឹងរោចំណេះយូរហើយបើដឹកអញ្ចឹងថែតមយូរហើយណែអាហ្នឹងអាហ្នឹងយើងឃើញថាពាកសម្ដីធូនត្អែសោកស្តាយ vndai ចំពោះការឈឺនឹងចំពោះពេលលាចំពោះលុយកនឹងគំហោះខុសគងយើងឃើញច្រើនគ្នាណាណាឃើញច្រើនគ្នាបន្តិចគ្នាទេណាហ ائد ដូចនេះហើយបានថាយើងមិនគួប្រដោយណាមិនគួប្រដោយឲ្យខ្លួនឈឺយើងគិតគូឲ្យហើយពីព្រោះអាចឈឺនឹងមានន័យថាយើងរងងៃសន្សំជំងឺហើយ ម្នាក់ម្នាក់ហ្នឹងគឺកំពុងតែសន្សំជំងឺដាក់ខ្លួនដែរអាការដែលមិនថែទាំអាការដែលមិនយកចិត្តទុកដាក់ហ្នឹងគឺមានន័យថាយើងកំពុងតែសន្សំជំងឺដាក់ខ្លួនបាទសន្សំជំងឺព្រៀបបានដូចសន្សំលុយអញ្ចឹងបងៗប្អូនៗណាអឺសន្សំលុយយ៉ាងម៉េចសន្សំជំងឺក្នុងហ្នឹងដូចគ្នាអញ្ចឹងហើយហេតុអីបានសន្សំណាសន្សំជំងឺហ្នឹងមនុស្សយើងវាឈឺស្រាប់វាខូចវាចុកខសោយប្រព័ន្ធរាងកាយទាំងមូលហ្នឹងគឺដោយស្វ័យប្រវត្ត មិនចាំបាច់ថាយើងទៅធ្វើអីទេទោះបីនៅស្ងៀមនឹងក៏บ่ចោះខោយព្រោះអានេះវាជារឿងធម្មជាតិណាហើយអញ្ចឹងយើងត្រូវយល់អញ្ចឹងអាការយល់នឹងហើយដែលយើងត្រូវគិតគូរពីរឿងថែតមណាគិតគូរពីរឿងឲ្យតម្លៃណាកុំចាំបាច់តលឈឺហើយបានត្អូនថែបានឲ្យតម្លៃអាហ្នឹងវាវាចេះតលឈឺចេះតលរោគដោះស្រ័យមនុស្សយើងប៉ណ្ណោះពេលខ្លះบ่ຮູ້ពេលថែមនេះណាឧទាហរណ៍ជំងឺធ្ងន់ងន់អញ្ចឹងដល់ពេលຮູ້ពេលហើយណាហ៊ានឲ្យប្រមាណក៏ហ៊ានណា អោយតពកខ្ញុំជាអោយតម្ដៃខ្ញុំជាអោយតខ្លួនខ្ញុំជាណាអានឹងដល់ពេលដល់ដំណាក់កាលទឹកភ្នែកណានឹងនឹងពេលហ្នឹងគឺហ៊ានអោយហ៊ានហ៊ានមហាហ៊ានអញ្ចឹងតម្លៃឈឺហ្នឹងវាស្មើនឹង20 30ម៉ឺនដុល្លារដែលអ្នកដែលគេមានលុយណាបាទប៉ុន្តែអង្កាលពីរមិនទាន់ឈឺហ្នឹងគឺអត់ហ៊ានអត់ហ៊ានថែទាំអត់ហ៊ានអឺយល់ពីដឹងពីរឿងសុខភាពណាដូច្នេះចំណុចនេះខ្ញុំបាទសូមធ្វើការដាស់ទឿនឡើងវិញ ស pues so so ាប់បងបងប្អូនប្អូនដែលអឺចង់យល់ដឹងចង់ថែទាំនឹងគឺថាយើងត្រូវឲ្យតម្លៃពីឥឡូវសុខភាពនឹងហើយរៀនស្វះស្វៃណាស្ដាប់ស្វៃយល់ហើយបើថាកលែងណាអឺมันអាចនឹងយល់បានកលែងណាមិនអាចស្ដាប់បានខ្វះព័ត៌មានយ៉ាងណាគឺថាកុំភ្លេចណាចូលមើលនៅក្នុង YouTube បាទវាយវាយ YouTube ទៅវាយពាក្យថា ABC ពន្លឺសុខភាព បាទកាលណាយើងមើលទៅយើងចេះយើងចេះទៅយើងឲ្យតម្លាយហើយសុខភាពយើងត្រូវតែឲ្យតម្លាយមិនឲ្យមិនបានព្រោះវាសិនជារឿងរឿងអស់លុយអស់កាក់បាទជារឿងអស់លុយអស់កាក់ហើយរឿងរឿងត្រូវការពេលវេលាអញ្ចឹងយើងរៀនឲ្យចេះទៅស្វែងយល់ឲ្យច្បាស់ទៅជំងឺណាល្មមល្មមយើងអាចការពារបានយើងមិនចាំបាច់អស់លុយច្រើន ត្រង់ចំណុចនេះដែលខ្ញុំចង់ពន្យល់ចង់លើកឡើងដាស់ទឿនក្រាន់នំលឹកថាយើងត្រូវឲ្យតម្លៃពីពីយើងដែលមិនទាន់ឈឺហ្នឹងឯងគុំចាំបាច់ដល់ឈ្មោះមិនឲ្យតម្លៃឲ្យនឹងខុសហើយណាឲ្យតម្លៃឲ្យហើយនៅរឿងសុខភាពនេះហើយឲ្យតម្លៃហ្នឹងឲ្យឲ្យពិតប្រកបមិនមែនឲ្យថាតែមាត់ទេណាឲ្យតម្លៃហ្នឹងពាក្យថាឲ្យតម្លៃមានន័យថាម៉េចមានន័យថាអនុវត្តកលការថែទាំ បាទដើម្បីអនុវត្តគោលការណ៍ថៃតួមបានគឺត្រូវមានចំណេះដឹងដើម្បីឲ្យមានចំណេះដឹងតើយើងរៀនសូត្រស្ដាប់អានឹងមិនមានចំណេះដឹងអញ្ចឹងបើសិនទៅបងបងប្អូនថាអឺមិនដឹងថារៀនសូត្រឯណាស្ដាប់ឯណាអ្នកណាជួយពយលណាបកស្រ াই ច្បាស់លាស់ត្រឹមត្រូវនឹងអញ្ជើញចូលមើល YouTube ចោះបាទក្រុមហ៊ុន EBC យកមាន YouTube Channel YouTube អឺ EBC ពន្លឺសុខភាព ណេ ABC បណ្តិលសុខភាពនឹងគឺជា channel របស់ក្រុម NBC ដែលប៉ុនពន្យល់បង្ហាញគ្រប់នៅបញ្ហាសុខភាពទាំងអស់នេះជាអឺទស្សនៈសុខភាពរបស់ NBC គេបានសូមធួរថាធ្វើការដាស់ទឿនក្រើនរំលឹកប្រដិនដើម្បីជាជំនួយសតិស្មារតីដល់បងបងបងអូនដែលភ្លេចភ្លាំងពីរឿងសុខភាពភ្លេចភ្លាំងពីការឲ្យតម្លៃសុខភាពបាទសូមអរគុណបាទ